សូមគោរពនឹងជ្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានឹងប្រិមិត្តទាំងអស់គ្នាជាទីមេត្រីអបអសាតੋលោកយាយវ័យ75ឆ្នាំនៅខេត្តកំពង់ធំបានជាសះស្បើយពីជំងឺ Covid-19 ហើយដល់យើងតាមការបញ្ជាក់ពីអនុគណៈកម្មការការស្រាវជ្រាវជំងឺ Covid-19 បានឲ្យដឹងថាសូមអបអសាតੋលោកយាយអាយុ75ឆ្នាំមកពីភូមិគិរីអណ្ដែនឃុំត្រីល ស្រុកតាំងគោកខេត្តកំពង់ធំបានជាសះស្បើយពីជំងឺកូវីដ -19 នឹងត្រូវបានអនុញ្ញាតឲ្យចេញពីមន្ទីរពេទ្យខេត្តកំពង់ធំនៅថ្ងៃនេះហើយបន្តទៅធ្វើចត្តាល័យស័ក្តិ14ថ្ងៃទៀតនៅស្រុកកំណត់របស់លោកយាយសូមអរគុណដល់លោកប្រធានមន្ទីរសុខាភិបាលថ្នាក់ដឹកនាំមន្ទីរពេទ្យខេត្តក្រមអអធីនិងក្រុមជួមមុខនៃមន្ទីរពេទ្យខេត្តដែលបានយកចិត្តទុកដាក់រួបរមកម្លាំងគ្នា បញ្ចប់ព្រឹត្តិការណ៍សហគមន៍20កុម្ភៈឲ្យបានឆាប់បំផុតចាស់អបអសាតោផងពេលនេះលោកយាយមានវ័យ75ឆ្នាំបានជាពីជំងឺ Covid-19 ហើយនេះគឺជាករណីមួយដែលត្រេកអរខ្លាំងណាស់ Covid-19 បានសំឡាប់មនុស្សនៅប្រទេសកម្ពុជាយើងគិតមកដល់ថ្ងៃនេះគឺចំនួន9នាក់ហើយហើយលោកយាយមានអាយុច្រើនបែបនេះអាចកិច្ចផុតពីជំងឺដល់កាយសហាងនេះ គឺពត់ជាសសើរដល់ក្រុមគ្រូពេទ្យដែលខិតខំអស់ពីកម្លាំងកាយចិត្តក្នុងការព្យាបាលលោកយាយខ្លាំងណាស់គូវីដនៅកម្ពុជាយើងបន្តរោគឃើញច្រៀងរាល់ថ្ងៃមានទៀងអ្នកឆ្លងថ្មីមានទៀងអ្នកជាសះស្បើយមានទៀងអ្នកស្លាប់សូមអង្កើនការប្រុងប្រយ័ត្នឲ្យបានមែនតើគូវីដសាហាវខ្លាំងណាស់ឆ្លងលឿនឆ្លងដោយមិនដឹងខ្លួនសូមអនុវត្តតាមវិធានការក្រសួងសុខាភិបាល3កុំ3ការពេទ្យ ត្រូវពាក់ម៉ាស់លាងដៃឲ្យបានញឹកញាប់និងរក្សាគម្លាតសុវត្ថិភាពចា៎ហើយតេកតងពរមីនីដែរក៏សូមបិទចប់តែត្រឹមនេះសូមអរគុណសូមគោរពលា